លទ្ធផលការប្រកួតបាល់ទាត់នៅក្នុងពេលរវាង Karabakh Cup ការប្រកួតវគ្គ demi final ឬក៏4ក្រុមចុងក្រោយការប្រកួតជើងទី2កាលពីយប់មិញនេះបើឃើញថាមាន២ក្រុមឈានទៅប្រកួតវគ្គប្រជព័ត្រនៅថ្ងៃទី25ខែកុម្ភៈខាងមុខហើយ ក្រុមហាមលីវើពូលដែលគេទទួលស្គាល់ថាជាក្រុមជោគជ័យជាងគេនៅក្នុងពានលីកខាប់ឆ្នាំដល់14ដងនោះលោកបានឈានទៅប្រកួតវគ្គប្រដាល់ព្រាត់ឲ្យបន្តពីប្រកួតជើងទី2ស្មើនឹងម្ចាស់ផ្ទះហ្វូលហាម1ទល់នឹង1រួមទាំងពីរជើងលីវើពូលលោកបានយកឈ្នះទៅលើហ្វូលហាម3ទល់នឹង2 កីឡាករអន្តរជាតិកូឡុំប៊ីល្វីសដាយអ៊ែសសុតបានមួយគ្រាប់ឲ្យលីវើភូលនៅនាទីទី11ប៉ុន្តែក្រុមម្ចាស់ផ្ទះតាមស្មារពឹងនៅនាទី75ដែលសុតបញ្ចូលទីដោយកីឡាករអ៊ីសាឌីអូលីវើភូលជាក្រុមជោគជ័យជាងគេនៅលីកខាប់របស់ប្រទេសអង់គ្លេសពលគឺទទួលបានជើងឯករហូតដល់ទៅ14ដងឯណោះដល់ហើយការប្រកួតមួយគូទៀតបាក់ឃើញថាលីវើភូលត្រូវជួបជាមួយនឹងតោខៀវឆែលស៊ីនៅវគ្គប្រដាល់ តើឈែលស៊ីបានឈ្នះតើវគ្គប្រជព្រាត់ហើយបាទគឺបន្ទាប់ពីយកឈ្នះក្រុមមីដប្រូសឬយើងហៅថាបូរ៉ូបូរ៉ូមកពីក្របខណ្ឌទី2ប្រកួតទាំងពីរជើងបាទគឺឈែលស៊ីយកឈ្នះប្រមួយទល់នឹង2ខណៈពេលការប្រកួតជើងទី2នេះឈែលស៊ីបានយកឈ្នះមីដប្រូស6ទល់នឹង1ហើយការប្រកួតជើងទី1បាទគឺឈែលស៊ីចាញ់មីដប្រូស1ទល់នឹង0ដូច្នេះបាទគឺឈែលស៊ីបានលោកបានឈ្នះតើប្រកួតវគ្គប្រជព្រាត់ ត្រូវជួបជាមួយនៅលីវើភូលនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024បាទគឺតែធ្វើឡើងនៅកីឡាឋានបាទគឺវិមបលីស្ដាតជាតិរបស់ប្រទេសអង់គ្លេសបាទនេះគឺជាការប្រកួតបាទគឺវគ្គប្រដេចប្រត់លើកទី1ឲ្យចាប់តាំងពីលោកមហាសដ្ឋីថុតប៊ុនលីមកគ្រប់ក្រងក្រុមតៅខៀឆៃស៊ីកាពីខែឧសភាឆ្នាំ2022មក22មកដល់ឡាយយកមេងមានការប្រកួតនៅក្នុងក្របខណ្ឌមេដលីកាបាទគឺក្រុមឌីហ្វេនឆេមភីអិនបាទជើងឯចាស់បាទគឺអេស៊ីបយ៉នម៉ានិក លោកយកឈ្នះទៅលើក្រុម AC Union Backling នៅក្នុងរដ្ឋផលគឺ1ទល់0បន្ទាប់ពីកីឡាករខេរេរ៉ូសុតមួយគ្រាប់នៅនាទី46ខណៈពេលハរីខេនគឺបន្តគឺការប្រកួត5ដងគឺมันអាចសុតបញ្ចូលទីគឺ5ដងហើយគឺជិះលើកទី5របស់គាត់បាទហើយបយ៉នមនិកគឺឲ្យក្នុងនោះគឺកីឡាករអង់គ្លេសម្នាក់ទៀតបាទអេរិកដាយើនោះគឺចូលលេងនៅវគ្គទី2ឲ្យបយ៉នមនិកបាទគឺជាលើកដំបូងផងដែរចាប់តាំងពីផ្លាស់ពីក្រុមស្ពឺទៅ បាជាន់ម៉ាណីកំកល់មកលេខ2បាទគឺប្រគួត18ដងមាន48បន្ទុកខណៈ பே バイយ៉ា লে វេកាសុនមាន48បន្ទុកប្រគួត18ដងដូចគ្នាប្រទេសអាសូរីបាទគឺអតីតកបាទគឺជើងឯកបាទគឺឆ្នាំ2019ពីនិវន្តទ្វីបអាហ្វ្រិកបាទគឺធ្លាក់ចេញពីការប្រគួតគួរឲ្យសោកស្ដាយហើយបាទនៅឆ្នាំ2023នេះ បន្តពីខ្សែការពីកម្ដាលគឺយ៉ាលីដេលិកសុតមួយគ្រាប់នៅនាទី37ជួយឲ្យប្រទេសដតូចမារីតានីគឺយកឈ្នះមួយទល់នឹង0ធ្វើឲ្យមារីតានីឈានទៅប្រកួតវគ្គ16ចុងក្រោយជាបន្តទៀតក្នុងនាមក្រុមល្អលេខ3នៅក្នុងពូលត្រូវជួបជាមួយនឹងប្រទេសខេបវឌេគឺនៅវគ្គ16ក្រុមចុងក្រោយដាឡៃគឺមួយប្រកួតទៀតគឺប្រទេសកាមេរូនដែលគេទទួលស្គាល់ថាជាក្រុមជោគជ័យលំដាប់ទី2នៅទ្វីបអាហ្វ្រិក តាមពីក្រោយបាទគឺហ្គាំប៊ីពីរគ្រាប់ហើយបានយកឈ្នះវិញ3ទល់2បានឈ្នះទៅវគ្គ16ក្រុមចុងក្រោយបន្តទៀតដូចនេះកាមរូនអតីតជើងឯកពីនិវន្តទ្វីបអាហ្វ្រិក5សម័យត្រូវជួបជាមួយនៅនីសេរីយ៉ាអតីតជើងឯក3សម័យនៅវគ្គ16ក្រុមចុងក្រោយផងដែរហើយការពីរប្រកួតយប់មិញនេះបាទគឺអ្នកចាំទីមែនញូបាទគឺអង់ត្រេអូណານាត្រូវឲ្យលេងជាកីឡាករបំរុងផងដែរ ដែលក្រមបាល់ទាត់អាហ្វ្រិកខាងត្បូងបាទគឺក៏បានឈានទៅប្រកួតបាទគឺវគ្គ16ក្រុមចុងក្រោយដែរបាទគឺបន្ទាប់ពីប្រកួតស្មើបាទគឺជាមួយនឹងតុយនីស៊ីសោនតុនសូនវគ្គជ្រើសរើសតាមពូលលើកទី3មាន4បន្ទុកឈរនៅលេខ2ក្នុងពូលគណៈពេលអតីតជើងឯកបាទគឺឆ្នាំ2004បាទតុយនីស៊ីធ្លាក់ចេញពីការប្រកួតគួរឲ្យសោកស្ដាយជាទីបំផុតក្រោយការប្រកួតចប់ គ្រូជំនរសជាតិប្រទេសទុយណេស៊ីបានត្រូវបានសាក់ព័ន្ធបាគឺបញ្ចប់ទូនីតិបាគឺជាគ្រូសម្បត្តិហើយលោកបាគឺចាឡាលបាក៉ាត្រីបាអាយុ52ឆ្នាំបាគឺបានចាក់ចែងពីគ្រូអង្វឹកក្រមប្រទេសទុយណេស៊ីហើយបន្ទាប់ពីទុយណេស៊ីបាគឺมันអាចឈានទៅប្រកួតវគ្គបន្តនៅក្នុងទ្វីបអាហ្វ្រិកដែលប្រទេសកូដូវ៉ាធ្វើជាម្ចាស់ផ្ទះនៅក្នុងការប្រកួតបាគឺទ្វីបនិវ័នបាគឺទ្វីបអាហ្វ្រិកដែលប្រទេសកូដូវ៉ាធ្វើជាម្ចាស់ផ្ទះ ដាឡៃបាទគឺក្រូម៉ារុកដែលលំបីលំបានជួយឲ្យម៉ារុកឈានទៅប្រគួតវគ្គ4ក្រុមចុងក្រោយបាល់ទាត់ពិភពលោកកាលពីឆ្នាំ2022លោកវ៉ាលីតលីក្រាអ៊ូអ៊ីបាទគឺដែលជាប់ពីន័យបាទគឺចំនួន4ប្រគួតនោះក៏ត្រូវបានបាទគឺលាឈប់ពីក្រុមជម្រើសជាតិនៃប្រទេសម៉ារុកផងដែរបាទលោកគឺជាមនុស្សសំខាន់ណាស់ដែលជួយឲ្យបាទគឺម៉ារុកឈានទៅប្រគួតវគ្គប្រាច់ព្រាត់ អវៈ4ក្រុមចុងក្រោយក្នុងប្រវត្តិសាស្ត្របាទគឺប្រទេសអាហ្វ្រិកមិនដែលបានឈានទៅវគ្គ4ក្រុមចុងក្រោយទេមានតែកាមេរូនធ្លាប់ធ្វើបានកាលពីឆ្នាំ90ប៉ុន្តែបានឈានត្រឹមតែវគ្គ8ក្រុមចុងក្រោយនិងឆ្នាំ2002សេណេហ្គាល់មួយទៀតបានទៅ8ក្រុមចុងក្រោយប៉ុន្តែសម្រាប់โลกបានជួយឲ្យមករកបាទគឺបានឈានមកវគ្គជ្រើពូលដល់ទៅវគ្គ4ក្រុមចុងក្រោយកាលពី World Cup ឆ្នាំ2022បាទនៅក្នុងប្រទេសបាទគឺកាតាផងដែរ ដាឡៃបាទគឺក្រុមម្ចាស់ផ្ទះប្រទេសកូដូវ៉ាក៏បានបញ្ចប់ទួនាទីដែរបាទគឺរស់រើតែម្ដងហើយបាទគឺបន្ទាប់ពីលោកសុងល្វីសកាសេតបាទគឺដឹកនាំក្រុមប្រទេសកូដូវ៉ាបាទគឺចាញ់អេក្វាទូរីបាទគឺ4ទល់0បាទដូច្នេះបាទគឺលោកក៏ត្រូវបានបញ្ចប់ទួនាទីពីជម្រើសជាតិបាទគឺនៃប្រទេសម៉ារ៉ុកផងដែរ